ឧបត្ថម្ភដោយជាមួយនឹង5 star plan កុមារនឹងមានសុខភាពល្អហើយរឹងមាំដំណោះស្រាយនៃការលូតលាស់ដ៏ឆាប់រហ័សគឺម្សៅទឹកដោះគោ Star Grow ដែលសារតែអ្នកម្ដាយកាន់តែមានការយកចិត្តទុកដាក់ខ្ពស់នេះហើយទៅពុទ្ធីតាកាន់តែមានការលូតលាស់បានល្អអ្នកម្ដាយដែលល្អជ្រើសយកម្សៅទឹកដោះគោ Imperial Dream XO ស្វាគមន៍មកកាន់វគ្គទី4នៃកម្មវិធីតារាតូចខ្ញុំឬ My Little Star ជាកម្មវិធីនេះផ្ដោតលើម្សៅទឹកដោះគោ Imperial Dream XO គឺជាម្សៅទឹកដោះគោដែលផលិតនៅប្រទេសកូរ៉េជាទឹកដោះគោដែលផលិតដោយទឹកដោះគោស្រស់ស្រស់ពីកសិដ្ឋានដើម្បីរក្សានៅភាពឈ្ងុយឆ្ងាញ់និងអាហារូបត្ថម្ភ55ប្រភេទព្រមទាំងឆ្លងកាត់ការត្រួតពិនិត្យ367ប្រភេទដើម្បីធានាសុវត្ថិភាពនិងគុណភាពតែក្នុងវគ្គទី1វគ្គទី2វគ្គទី3ទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនបានទស្សនារួចមកហើយជាមួយនឹងការលេងហ្គេមសប្បាយៗរបស់យើងរួមជាមួយនឹងការដាក់ពិន្ទុរបស់យើងគឺយ៉ាងសក្ដិតែម្ដងនៅឡាយនៅវគ្គទី4នេះចង់ដឹងថាតើជាវិញ្ញាសាអ្វីហ្គេមរបស់យើងផ្លែកសប្បាយយ៉ាងណានោះឥឡូវនេះយើងតម្រូវឲ្យក្រុមទាំងពីរមូលមតិគ្នាដើម្បីបើកផ្លាករបស់យើងដើម្បីជ្រើសយកវិញ្ញាសារបស់យើងតែបញ្ជាក់ថានៅក្នុងវិញ្ញាសាចុងក្រោយនេះគឺពិន្ទុមានរហូតដល់2ពិន្ទុចាឥឡូវពីលេខ1រហូតដល់លេខ10បាទលេខ4លេខ5យើងបានជ្រើសរើសរួចមកហើយដូច្នេះបាទមូលមតិនេះទៅបាទទាំងពីរក្រុមចាឥឡូវទាំងពីរចាកូនកូនឥឡូវចាំឲ្យកូនកូនទាំងពីរនេះនិយាយគ្នាបាទដើរគិះនេះបាទដើរគិះនេះយកផ្លែអីកូនយកផ្លែអីឥឡូវគិតមើលអូនឥឡូវសួរគ្នាមើលសួរគ្នាមើលដើរទៅសួរគ្នាមើលយកលេខម៉ានកូនយកលេខម៉ានចង់យកលេខម៉ានសួរមើលឡានលេខម៉ានសួរមើលសួរគ្នាមើលអីយើងនៅសារលេខ1ដល់លេខ3 6ដល់10ខាងខំយកមួយណាកូនលេខ3យកលេខ3លេខ3បាទម្សៅទឹកដោះគោ Imperial Dream XO នៅក្នុងវគ្គទី4វិញ្ញាសារបស់យើងតើជាវិញ្ញាសាអ្វីហ្គេមអ្វីទៅទស្សនាជាមួយនឹងខ្ញុំបាទទាំងពីររូបដូចតទៅអមរាចលអសជីថាតើជាវិញ្ញាសាអ្វីនោះសូមបដាជើងវិញ្ញាសានៅអសជីនៅក្នុងវគ្គទី4គឺជាវិញ្ញាសាលាបក្រែមលើបបេះមាត់ចុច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 ហ្គេមលាបក្រែមហាមាត់ដាក់អាក្រីលីកលក្ខន្តិកៈគឺជាហ្គេមដែលតម្រូវឲ្យបេក្ខជនទាំង3នាក់សហការគ្នាលាបក្រែមលើបបោមាត់រួចផ្ដិតទៅលើអាក្រីលីកហើយពិធីក៏យកម៉ែត្រវាស់បើក្រុមណាមានស្នាមក្រែមធំជាងនោះនឹងទទួលបានជ័យជំនះទូរទស្សន៍អ្នកជនឥឡូវនេះក្រុមទាំង2ក្រុមគឺបានត្រៀមខ្លួនរួចស្រេចហើយជាមួយនឹងការលេងហ្គេមនៅក្នុងវិញ្ញាសារបស់យើងនៅវគ្គទី4វិញ្ញាសានេះគឺមានទទួលបាន2ពិន្ទុដូច្នេះត្រូវតែប្រឹងប្រែងឲ្យអស់ពីសមត្ថភាពតែម្ដងអូគេខំប្រឹងអូគេខំប្រឹងហាត់មាត់គេអូអត់ទេលៀបយើងឲ្យលៀបទៅវិញទៅមកតបយើងលៀបគ្នាទៅវិញទៅមកតហើយអូខេត្រៀមហើយណាតាតូចត្រៀមហើយហើយបាទចាប់ដល់វិញ្ញាសាទី4បាទចុះក្រែមគេដឹងទេបាទយកដើម្បីយើងផ្ដិតបានច្បាស់បាទមកហើយអមមកអមយកអមទៅបាទលៀបមកបាទឥឡូវឯហាថ្មីឥឡូវហាធំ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 ហាអត់ខុសអត់ទៀតទៀតទៀតធំកូនយកឲ្យវែងមិនមែនយកធំទេណាកូនអត់ត្រៀមហើយតាអូយ2 3វិញ្ញាសាទី4ចាប់ដែរហាហាធំហាធំហាធំហាហាធំហាហាធំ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 ហាมันធម្មតាអូចោលគ្នាទេមើលបាទប្រវែងអេវ៉ាវចាំបើលេងតិចអូយវែងនឹងមកពីតទៀតអូខេឥឡូវកុមារតូចយើងរួចហើយឥឡូវយើងសំកាន់អាហ្នឹងបាទកិត្តិយសម្ដងបាទហាប់កាត់ដាក់សំមកជួ
មើលចាំមើលកើនអូខេស្មើគ្នាណាតើឥឡូវចាំត្រៀមខ្លួនហាមាត់តើត្រៀមតើហាធំត្រៀមបាទអអូយពីបីហាមាត់ធំហាធំហាធំធំធំអូអូយមកជួយលេងមកជួយកាន់តតតតឃើញមកខ្លួនឯងខ្លាំងបាទតើនៅមកមានចាប់ដើមតើតើតើអត់មួយពីរបីអូអូមកសុំសុំសាបោះនេះមើលបាទសាមើលអូយតែចាំសាហាវិញនេះអូមិនធម្មតាទេនេះគាត់ឲ្យគាត់ហ្នឹងមែនបាទពួកគាត់សឹកញ៉ាំតលងអញ្ចឹងងាត់ទៅនឹងវែងអូខេឥឡូវចូលមកដល់ខាងអាណាព្យាបាលម្ដងត្រៀមខ្លួនវាយ2 3អូខេអូខេអូយតោកណាស់តើនៅក្នុងវិញ្ញាសាទី4ក្រុមណាដែលទទួលបានជ័យជំនះពីកម្មវិធីរបស់យើងនៅសប្តាហ៍នេះតើក្រុមណាដែលមានប្របេមាត់ចំហវែងជាងគេបាទឥឡូវចាប់ដើមតែម្ដងបាទឥឡូវនេះខ្ញុំបាត់មោះហើយបាទយកពីត្រឹមគល់បងដៃបងនេះណាបងនេះចាបាទឥឡូវលេខប្រហែលបាទជួយកត់នេះបាទកត់បាទលេខប្រហែលហើយបាទជួយមើលបាទ8លេខ8បាទ8អូខេ8ឥឡូវបងស្រីវិញម្ដង8បាទ8កន្លះ3កន្លះ8កន្លះបាទឥឡូវនេះលោកដល់វិញលោកគីមីយុនវិញម្ដងបាទបាទលេខ9លេខ9បាទ8 8កន្លះដល់6កន្លះចាហើយបងជួយ6កន្លះបងជួយនឹង9ចា25 25កន្លះ25កន្លះបាទ25កន្លះបាទឥឡូវងាកមកក្រុមទី2វិញម្ដងបាទចាំមើលតើបានប្រវាយប្រមាណប្របេរបស់កញ្ញាផ្កាយច័ន្ទបាទចាប្របេរមាត់របស់កញ្ញាផ្កាយច័ន្ទបាទ9កន្លះវ៉ាអូអូកាយច័ន្ទផ្កាយមកអូធម្មតាលើខាងលើខាងនោះតើអ្នកម្ដាយក្រុមទី2របស់យើងមានប្របេរប្រវាយប្រមាណបាទឥឡូវនេះទាំងអស់គ្នាបាទចាអូខេបាន8ប្រាំបីបាទប្រាំបីហើយចាប្រាំបីប្រាំបីប្រាំបីប្របេរបស់គាត់8ចាឥឡូវកូនទូចអឺរ៉ាទូចយើងមិនរ៉ាអើយ1អូយ8បាទអូយកូនអើយមាត់កូនមានអាគុតមែន8ចាគឺឥឡូវ8បូកនឹង8 16 16បូកនឹង9ឡើង25 25កន្លះអូអូ9កន្លះចា9កន្លះចា25កន្លះក្រុមទី1 25កន្លះអញ្ចឹងមានន័យថានៅក្នុងវគ្គទី4វិញ្ញាសារបស់យើងនេះគឺក្រុមទាំង2ទទួលបានពិន្ទុស្មើគ្នាបាទឥឡូវនេះយើងធ្វើការបូកសរុបពិន្ទុរវាងក្រុមទាំង2តែម្ដងបាទក្រុមទី1នៅវគ្គទី1ទទួលបាន0ពិន្ទុវគ្គទី2 1ពិន្ទុវគ្គទី3 1ពិន្ទុនិងវគ្គទី4ទទួលបាន2ពិន្ទុបន្ថែមដូច្នេះក្រុមទី1ទទួលបាន1ពិន្ទុមើលឡើងក្រុមទី2វិញម្ដងវគ្គទី1ទទួលបាន1ពិន្ទុវគ្គទី2 0ពិន្ទុវគ្គទី3 0ពិន្ទុវគ្គទី4ទទួលបាន2ពិន្ទុដូច្នេះក្រុមទី2ទទួលបាន3ពិន្ទុបាទដូច្នេះយើងបានរកឃើញហើយថាតើក្រុមណាដែលទទួលបានជ័យជំនះពីកម្មវិធីរបស់យើងនៅសប្តាហ៍នេះសូមអបអរសាទរដល់ក្រុមទី1បាទឥឡូវនេះយើងសូមធ្វើការប្រគល់រង្វាន់ជូនទៅដល់ក្រុមដែលទទួលបានជ័យជំនះរបស់យើងគឺក្រុមទី1ចា៎អបអរសាទរហត្ថក
ម្មវិធីរបស់យើងក៏មានចាប្រគំសាវរីចាពីខាងក្រុមហ៊ុនរបស់យើងមកផ្ដល់ជូនសម្រាប់បងប្អូនប្រុសផងដែរបាទអរគុណចាអរគុណសម្រាប់ក្រុមទាំងពីរដែលបានចូលរួមជាមួយនឹងកម្មវិធីតារាតូចរបស់ខ្ញុំជាពិសេសគឺបងប្អូនកុមារតូចតូចដែលក្លាហានបញ្ចេញសមត្ថភាពគឺជាពិសេសដោយសារតែថាគាត់សហការជាមួយយើងយើងអត់ឈឺក្បាលនឹងសុខចិត្តជាមួយនឹងការលេងហ្គេមជាមួយនឹងគាត់តែម្ដងជួបគ្នានៅសប្ដាហ៍ក្រោយជាមួយនឹងបេក្ខជនបេក្ខនារីថ្មីទៀតហើយចង់ដឹងថាតើពួកគាត់មានភាពវៃឆ្លាតប៉ុន្មានសពយ៉ាងណានោះកុំភ្លេចតាមដានជាមួយនឹងកម្មវិធីតារាតូចឬ My Little Star នៅសប្ដាហ៍ក្រោយទាំងអស់គ្នាបាទលទ្ធផលជា4វគ្គគឺវគ្គទី1គឺរូបភាពក្រុមកុមារីម៉ាលីនស្តាក្រូឆ្លៃត្រូវបាន4រូបភាពប៉ុន្តែក្រុមកុមារាលេងមេនថេនឆ្លៃត្រូវបាន5រូបភាពដូច្នេះក្នុងវគ្គទី1អ្នកទទួលបានជោគជ័យជំនះបានទៅលើក្រុម Experience XO បាន1ពិន្ទុតែនៅក្នុងវគ្គទី2និងវគ្គទី3ដែលជាវគ្គពាក់កាសនឹងទូទីមុខតារានោះក្រុមស្តាក្រូទទួលបាន2ពិន្ទុហើយក្រុម XO Experience ទទួលបាន4ពិន្ទុហើយនេះបានលុបចំមើលហ្គេមក្នុងវគ្គទី4វិញម្ដងគឺជាហ្គេមលៀបក្រែមលើបបោមាត់ហើយទឹកជាប់ស្ដារអាក្រេឌីតក្រុមលីនសាក្រូបាន 25.5 ចំណែកឯក្រុមលីមេនថេងក៏បាន 25.5 ដែរដូច្នេះពិន្ទុស្មើគ្នាគឺបាន2ពិន្ទុដូចគ្នាក្រុមទី1 25 ក្រុមដែលទទួលបានជ័យជំនះនៅក្នុងវគ្គនេះគឺក្រុមកុមារីទទួលបាន2ពិន្ទុហើយក្រុមលីមេនថេងវិញទទួលបាន3ពិន្ទុរកពិន្ទុទាំង4វគ្គមកក្រុមដែលទទួលបានជ័យជំនះនៅក្នុងសប្តាហ៍នេះគឺក្រុមកុមារីម៉ាលីនស្តាក្រូ